Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃពុធទី30ខែធ្នូឆ្នាំ2020នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA.សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជ្រីវណ្ណរិទ្ធសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះរដ្ឋ California ក្រុងបន្តបំរាមថិតនៅក្នុងផ្ទះនៅពេលដែលមន្ទីរពេទ្យស្ទើរមិនអាចទប់ទល់ជាមួយនឹងករណីកើនឡើងនៃជំងឺ COVID-19 នោះសហភាពអឺរ៉ុបទាមទារប្រទេសចិនដោះលែងអ្នកកសែតអ្នកស្រីសាងសានប្រទេសថៃផ្ដល់បានការងារដល់ពលករចំណាក់ស្រុកដែលគ្មានឯកសារត្រឹមត្រូវដើម្បីទប់ស្កាត់ការឆ្លងរាតត្បាតជំងឺ COVID-19 នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីតុលាការបើកសវនាការលើអតីតសកម្មជនបកប្រឆាំងពាក់ព័ន្ធផែនការវិលត្រឡប់របស់លោកសំរងស៊ីសកម្មជនបកប្រឆាំង2នាក់ទៀតត្រូវបានចាប់ខ្លួនគណៈគម្រងវិលត្រឡប់របស់ថ្នាក់ដឹកនាំជិតមកដល់សហរដ្ឋអាមេរិកដាក់ប្រទេសស្វីសនិងវៀតណាមទៅក្នុងប្រទេសដែលបញ្ចុះតម្លៃរូបិយប័ណ្ណដើម្បីកេងចំណេញលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកជ្រីវណ្ណរិទ្ធចាសសូមអញ្ជើញលោកវណ្ណរិទ្ធបាទអរគុណរដ្ឋកាលីហ្វ័រញ៉ានៅសហរដ្ឋអាមេរិកត្រូវគេរំពឹងថានឹងបន្ថែមពេលបន្តទៀតនៅថ្ងៃអង្គារនេះសម្រាប់បទបញ្ជាអពរដ្ឋនៅក្នុងផ្ទះនៅក្នុងតំបន់សំខាន់ពីរនៃរដ្ឋនេះស្របពេលដែលរដ្ឋនេះកំពុងប្រឹងប្រែងទប់ទល់នឹងការកើនឡើងនៃករណីឆ្លងថ្មីៗនៃជំងឺ COVID-19 នោះអភិបាលរដ្ឋកាលីហ្វ័រញ៉ាលោក Kevin Newsom បានបញ្ជាក់កាលពីថ្ងៃច័ន្ទថាបំរាមដែលបានដាក់កាលពី3សប្តាហ៍កន្លងមកសម្រាប់តំបន់ San Joaquin Valley នៅភាគកណ្តាលនៃតំបន់ភាគខាងត្បូងរដ្ឋកាលីហ្វ័រញ៉ានឹងត្រូវបានបន្តពេលទៅមុខបន្ថែមទៀតដោយសារតែបន្ទុកព្យាបាលដិតដល់បន្ទាន់នៅតាមមន្ទីរពេទ្យនានាស្ទើរតែអស់លទ្ធភាពទទួលព្យាបាលអ្នកជំងឺ COVID-19 ហើយស្ថានភាពបានវិវត្តទៅរកភាពធ្ងន់ធ្ងរខ្លាំងដែលមន្ទីរពេទ្យនៅក្នុងតំបន់ទាំងពីរនេះលែងអាចទទួលយកអ្នកជំងឺដែលស្វែងរកការព្យាបាលដិតដល់បន្ទាន់បន្ថែមទៀតបានហើយដោយបានដំឡើងរោងតង់ធ្វើជាបន្ទប់សម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ដែលមានចំនួនហួសកំណត់នេះរដ្ឋកាលីហ្វ័រញ៉ាបានខ្លាចជាកន្លែងដែលមានការឆ្លងខ្លាំងបំផុតនៃជំងឺ COVID-19 ក្នុងរយៈពេលចុងក្រោយនេះនៅក្នុងសហរដ្ឋអាមេរិកបើយោងទៅតាមទិន្នន័យរបស់សាកលវិទ្យាល័យ Johns Hopkins រដ្ឋនេះមានអ្នកឆ្លងជំងឺ COVID-19 សរុបចំនួនជាង2លាននាក់និងមានអ្នកស្លាប់ដោយសារជំងឺនេះចំនួន 24,419 នាក់ហើយ The Voice of America កាលពីថ្ងៃអង្គារសហភាពអឺរ៉ុបបានទាមទារឲ្យប្រទេសចិនដោះលែងអ្នកកសែតពលរដ្ឋម្នាក់អ្នកស្រីយ៉ាងសានក៏ដូចជាអ្នកកសែតមេធាវីនិងអ្នកការពារសិទ្ធិមនុស្សផ្សេងៗទៀតដែលកំពុងជាប់ឃុំនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AFP ការទាមទាររបស់សហភាពអឺរ៉ុបនេះត្រូវបានធ្វើឡើងមុនពេលដែលស្ថាប័ននេះនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងវិនិយោគដ៏សំខាន់មួយជាមួយរដ្ឋាភិបាលចិនបើទោះបីជាមានការព្រួយបារម្ភអំពីប្រវត្តិរំលោភសិទ្ធិការងារនិងការរំលោភសិទ្ធិមនុស្សរបស់ប្រទេសចិនក៏ដោយអ្នកស្រីយ៉ាងត្រូវបានតុលាការមួយនៅក្នុងទីក្រុងសៀងហៃកាត់ទោសដាក់ពន្ធនាគារ4ឆ្នាំកាលពីថ្ងៃច័ន្ទក្រោមបទចោទប្រកាន់ថាបានបង្កចំនួននិងបង្កើតបញ្ហានៅក្នុងអំឡុងពេលដែលអ្នកស្រីរាយការណ៍ព័ត៌មាននៅក្នុងដំណាក់កាលដំបូងនៃការផ្ទុះឡើងនៃជំងឺ COVID-19 ក្នុងទីក្រុងវូហានប្រទេសចិននោះនេះបើតាមការបញ្ជាក់របស់មេធាវីការពារក្តីរបស់អ្នកស្រីលោក Peter Stano អ្នកនាំពាក្យគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាមុនពេលត្រូវបានចាប់ខ្លួនអ្នកស្រីសាងសានបានរាយការណ៍អំពីការឆ្លងផ្ទុះរដ្ឋបាលនៃជំងឺ COVID-19 នៅក្នុងទីក្រុងវូហានលោក Stano បានបន្តថាយោងតាមប្រភពដែលគួរឲ្យទុកចិត្តបាននានាអ្នកស្រីសាងបានទទួលរងទារុណកម្មនិងការធ្វើបាបក្នុងអំឡុងពេលនៃការឃុំខ្លួនរបស់អ្នកស្រីហើយស្ថានភាពសុខភាពរបស់អ្នកស្រីបានធ្លាក់ចុះយ៉ាងខ្លាំងវាជាការសំខាន់ណាស់ដែលអ្នកស្រីត្រូវទទួលបានការថែទាំគ្រប់គ្រាន់ផ្នែកវិជ្ជាសាស្ត្រនោះសហភាពអឺរ៉ុបក៏បានទាមទារផងដែរឲ្យមានការដោះលែងចំពោះលោកយូវិនសេងដែលជាមេធាវីការពារសិទ្ធិមនុស្សដែលត្រូវបានចាប់ដាក់ឃុំកាលពីថ្ងៃទី13ខែធ្នូក៏ដូចជាអ្នកកសែតមេធាវីនិងអ្នកការពារសិទ្ធិមនុស្សផ្សេងៗទៀតដែលកំពុងតែជាប់ឃុំនៅក្នុងប្រទេសចិនផងដែរVOA
រដ្ឋាភិបាលប្រទេសថៃបានបញ្ជាក់ការពីថ្ងៃអង្គារថាខ្លួននឹងអនុញ្ញាតឲ្យពលករចំណាកស្រុកដែលគ្មានឯកសារត្រឹមត្រូវមកពីប្រទេសកម្ពុជាឡាវនិងមីយ៉ាន់ម៉ាដែលកំពុងស្ថិតនៅក្នុងប្រទេសថៃស្រាប់នោះឲ្យធ្វើការដោយស្របច្បាប់បានក្នុងរយៈពេលប្រមាណ2ឆ្នាំដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ពលករចំណាកស្រុកទាំងនោះត្រូវចុះឈ្មោះតាមអនឡាញហើយក្រុមហ៊ុនត្រូវចុះបញ្ជីឈ្មោះពលករទាំងនោះឲ្យបានមុនពាក់កណ្ដាលខែកញ្ញាដើម្បីទទួលបានអនុញ្ញាតឲ្យធ្វើការដែលមានសុពលភាពរហូតដល់ខែកុម្ភៈឆ្នាំ2023នេះបញ្ជាក់ទៅលើសេចក្តីសម្រេចមួយរបស់គណៈរដ្ឋមន្ត្រីថៃអ្នកនាំពាក្យរបស់រដ្ឋាភិបាលថៃបានលើកឡើងថាពលករចំណាកស្រុកទាំងនោះត្រូវតែពិនិត្យសុខភាពជាមុនសិនដែលមានតម្លៃប្រមាណ$240ការប្រកាសនេះបានធ្វើឡើងស្របពេលដែលប្រទេសថៃកំពុងទទួលរងនឹងការឆ្លងរាតត្បាតជំងឺ Covid-19 ដ៏ខ្លាំងបំផុតគិតមកដល់នៅពេលបច្ចុប្បន្ននេះដែលមានការឆ្លងប្រមាណ1500ករណីចាប់តាំងពីពាក់កណ្ដាលខែធ្នូមកដែលការឆ្លងនេះបានជាប់ពាក់ព័ន្ធជាមួយនឹងពលករចំណាកស្រុកភៀសច្រើនមកពីប្រទេសមីយ៉ាន់ម៉ាដែលធ្វើការនៅក្នុងផ្សារលក់គ្រឿងសមុទ្រមួយកន្លែងនៅក្នុងខេត្តសមុទ្រសាខនដែលស្ថិតនៅភាគកណ្ដាលប្រទេសថៃនោះប្រទេសឥណ្ឌូនេស៊ីត្រៀមខ្លួនចុះកិច្ចព្រមព្រៀងទិញវ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ក្រុមហ៊ុន Pfizer និងរបស់ក្រុមហ៊ុន AstraZeneca ហើយកំពុងរង់ចាំការផ្ដល់ការអនុញ្ញាតដើម្បីចាប់ផ្ដើមកម្មវិធីចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដែលផលិតដោយក្រុមហ៊ុន Sinovac របស់ប្រទេសចិននោះនេះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលឥណ្ឌូនេស៊ីកាលពីថ្ងៃអង្គាររដ្ឋមន្ត្រីក្រសួងសុខាភិបាលឥណ្ឌូនេស៊ីលោក Budi Gunadi Sadikin បានថ្លែងថាកិច្ចព្រមព្រៀងទិញវ៉ាក់សាំង COVID-19 ចំនួន50លានដុល្លារជាមួយក្រុមហ៊ុន AstraZeneca នឹងធ្វើនៅមុនដំណាក់ឆ្នាំនេះហើយកិច្ចព្រមព្រៀងទិញវ៉ាក់សាំងក្នុងចំនួនដូចគ្នានេះដែរជាមួយក្រុមហ៊ុន Pfizer នោះនឹងត្រូវធ្វើនៅក្នុងសប្តាហ៍ទី1នៃខែមករាខាងមុខនេះលោក Budi បានបញ្ជាក់នៅក្នុងសនសុខកសែតជាលើកដំបូងរបស់លោកថាវ៉ាក់សាំងរបស់ក្រុមហ៊ុនទាំងពីរនេះនឹងត្រូវការពេលជាច្រើនខែមុននឹងដឹកជញ្ជូនមកដល់ប្រទេសឥណ្ឌូនេស៊ីដូច្នេះការចាក់វ៉ាក់សាំងនេះនឹងមិនអាចធ្វើបានភ្លាមៗនោះទេលោកបានបន្ថែមថាហេតុដូច្នេះហើយប្រទេសឥណ្ឌូនេស៊ីមានគម្រោងចាប់ផ្ដើមការចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុន Sinovac ដែលខ្លួនបានទិញរួចហើយក្នុងចំនួន1លាន2សែនដូសនៅក្នុងខែធ្នូនេះហើយសង្កឹមថានឹងទទួលបាន1លាន8សែនដូសបន្ថែមទៀតនៅក្នុងខែមករាខាងមុខនេះនៅពេលដែលវ៉ាក់សាំងនេះទទួលបានការអនុញ្ញាតឲ្យប្រើក្នុងគ្រាអាសន្ននោះប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតទី4នៅលើពិភពលោកមានករណីឆ្លងជំងឺ Covid-19 ជាង 727,000 ករណីនិងករណីស្លាប់ដោយសារជំងឺនេះមានចំនួន 21,700 នាក់កាលពីថ្ងៃអង្គារសហរដ្ឋអាមេរិកបានចាប់ផ្តើមយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់កងទ័ពរបស់ខ្លួនដែលឈរជើងនៅក្នុងប្រទេសកូរ៉េខាងត្បូងស្របពេលដែលប្រទេសនេះកំពុងទទួលរងនៅរលកទី3នៃការឆ្លងរាតត្បាតជំងឺ Covid-19ដែលធ្វើចំនួនអ្នកស្លាប់ប្រចាំថ្ងៃដោយសារជំងឺនេះមានចំនួនខ្ពស់បំផុតចាប់តាំងពីជំងឺនេះបានកើតឡើងជាដំបូងមកបញ្ជាការដ្ឋានកងកម្លាំងសារ៉ាត់អាមេរិកប្រចាំឧបទ្វីបកូរ៉េបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្លួនបានចាប់ផ្តើមការចាក់វ៉ាក់សាំងដំបូងរបស់ក្រុមហ៊ុន Moderna ដល់បុគ្គលិកសុខាភិបាលស៊ីវិលនិងយោធាក្រុមអ្នកជួយសង្គ្រោះបន្ទាន់និងបុគ្គលិកនានានៅតាមបណ្ដាអគារសុខាភិបាលនានារបស់ខ្លួននៅក្នុងប្រទេសកូរ៉េខាងត្បូងសហរដ្ឋអាមេរិកមានកងទ័ពរបស់ខ្លួនកំពុងឈរជើងក្នុងប្រទេសកូរ៉េខាងត្បូងប្រមាណ 28,500 នាក់ដើម្បីជួយកូរ៉េខាងត្បូងការពារទប់ទល់នឹងប្រឆាំងប្រទេសកូរ៉េខាងជើងនិងដើម្បីការពារផលប្រយោជន៍របស់អាមេរិកនៅក្នុងតំបន់អាស៊ីភាគឦសានផងដែរការចាក់វ៉ាក់សាំងនេះត្រូវបានធ្វើឡើងបន្ទាប់ពីប្រទេសកូរ៉េខាងត្បូងទទួលរងនៅរលកទី3នៃការឆ្លងរាតត្បាតជំងឺ Covid-19 ជាពិសេសនៅក្នុងទីក្រុងស៊ីអ៊ូលនិងតំបន់ជុំវិញទីក្រុងនេះដោយករណីឆ្លងប្រចាំថ្ងៃបានកើនឡើង 1,000 នាក់នៅក្នុងខែនេះបាទទោះបីជាមានវិធានការតឹងតែងជាងមុនក៏ដោយអស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កាលពីថ្ងៃអង្គារម្សិលមិញនេះសាលាដំបងរាជធានីភ្នំពេញបាននាំខ្លួនអតីតសកម្មជននយោបាយនិងអ្នកគាំទ្រគណៈបកប្រឆាំងចំនួន13នាក់មកបំភ្លឺនៅក្នុងបទល្មើសរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងសកម្មភាពរបស់ពួកគេក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិងផែនការវិលត្រឡប់ចូលប្រទេសវិញរបស់លោកសំរៀងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019លោកហូរៈស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅការបង្កើតចលនាសង្គ្រោះជាតិនិងផែនការមិត្តភូមិនិវត្តរបស់លោកសំរៀងស៊ីមេដឹកនាំបកប្រឆាំងបានក្លាយជាចំណុចស្នូលនៃការសួរដេញដោលរបស់តុលាការរាជធានីភ្នំពេញទៅលើអតីតសកម្មជននិងអ្នកគាំទ្រគណបកនៅព្រឹកថ្ងៃអង្គារនេះមេធាវីរបស់ជនជាប់ចោតទាំងនោះអះអាងថាករណីក្តីក្តាមនេះ
មានជាប់ពាក់ព័ន្ធនឹងរឿងនយោបាយដូច្នេះស្ថានភាពរបស់ពួកគេអាស្រ័យលើស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាលោកឡុងផារីជាអតីតប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកកំពង់ត្របែកខេត្តព្រៃវែងនិងលោកងិនខៀងដែលជាបុគ្គលិកក្រុមហ៊ុនសំណង់មួយនៅទីក្រុងភ្នំពេញបានទទួលសំណួរជាបន្តបន្ទាប់ពីក្រុមប្រឹក្សាជំនុំជម្រះនិងតំណាងអយ្យការក៏ដូចជាមេធាវីចុងចោតអំពីទំនាក់ទំនងនិងមុខនីតិជាមួយគណៈបកសង្គ្រោះជាតិរហូតដល់ថ្ងៃនៃការបង្កើតចលនាសង្គ្រោះជាតិកាលពីថ្ងៃទី28ខែមករាឆ្នាំ2018និងផែនការវិលចូលប្រទេសវិញរបស់លោកសំរងស៊ីកាលពីឆ្នាំមុនទាំងលោកឡុងផារីអាយុ58ឆ្នាំនិងលោកងិនខៀងអាយុ32ឆ្នាំស្ថិតក្នុងចំណោមជនជាប់ចោត13នាក់ដែលត្រូវតុលាការនាំខ្លួនមកចូលរួមសវនាការនាព្រឹកថ្ងៃអង្គារនេះដើម្បីតទល់និងបទចោតប្រកាន់ចំនួន3គឺរួមកំណត់ក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់សវនាការនេះក៏តម្រូវឲ្យមានវត្តមានរបស់ជនជាប់ចោតជាច្រើនអ្នកផ្សេងទៀតដែលជាថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដែលពួកគេកំពុងរស់នៅក្រៅប្រទេសអ្នកទាំងនោះរួមមានលោកសំរងស៊ីភរិយារបស់លោកសំរងស៊ីគឺលោកស្រីជូឡុងសូមូរ៉ាលោកស្រីមូសុខួរលោកអេងឆៃអៀងលោកតុវ៉ាន់ច័ន្ទលោកនុតរំដួលនិងលោកហូវ៉ាន់ក្រុមប្រឹក្សាជំនុំជម្រះដែលមានលោកចៅក្រមរស់ពិសិដ្ឋជាប្រធានបានជជែកសួរដេញដោលលោកឡុងផារីអំពីសកម្មភាពរបស់លោកមុននិងក្រោយការរំលាយបកប្រឆាំងទៅដល់ការបង្កើតចលនាសង្គ្រោះជាតិនិងទូនាទីរបស់លោកពាក់ព័ន្ធនឹងគម្រោងវិលត្រឡប់របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ចំណែកលោកងិនខៀងក៏ត្រូវបានសួរជាច្រើនដងពីក្រុមប្រឹក្សាជំនុំជម្រះនិងតំណាងអយ្យការអំពីមុខនីតិលោកក្នុងគណៈបកសង្គ្រោះជាតិនិងសកម្មភាពរបស់លោកតាមបណ្ដាញសង្គម Facebook ពាក់ព័ន្ធការនិយាយស្ដីពីបញ្ហាជំងឺ COVID-19 និងដំណើររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅទីក្រុងប៉េកាំងប្រទេសចិនកាលពីខែកុម្ភៈគណៈមានការផ្ទុះជំងឺ COVID-19 លោកក៏ត្រូវបានចោទសួរអំពីផែនការវិលចូលប្រទេសវិញរបស់លោកសំរងស៊ីដែរលោកនីសុខាប្រធានផ្នែកសិទ្ធិមនុស្សនិងដីធ្លីនៃសមាគមការពារសិទ្ធិមនុស្សអាត6ថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្រៅតុលាការក្រុងភ្នំពេញថាការសួរដេញដោលទៅលើមន្ត្រីថ្នាក់ក្រោមនិងអ្នកគ្រប់គ្រងបកទាំងនេះទំនងជាមិនអាចឲ្យតុលាការបានដឹងពីផែនការដែលមេដឹកនាំកំពូលរបស់គណៈបកប្រឆាំងបានរៀបចំក្រោយការរំលាយគណៈបកសង្គ្រោះជាតិទេលោកថាសកម្មជននិងអ្នកគ្រប់គ្រងទាំងនោះគ្រាន់តែជាថ្នាក់ក្រោមដែលមិនដឹងផែនការរបស់ថ្នាក់ដឹកនាំកំពូលនោះទេរឿងនេះវារឿងភ្ជាប់ជាមួយនឹងការរំលាយគណៈបកសង្គ្រោះជាតិហើយអាចលនានៃការរំលាយហ្នឹងគឺសកម្មជនក៏ដូចជាមេគណៈបកធំៗហ្នឹងគេអត់សុខចិត្តអញ្ចឹងទៅវាមានតំណាក់តំណងការងារហ្នឹងវាអត់ទាន់ដាច់ស្រេចមិនមែនមានន័យថារំលាយហើយភ្លាមអរចនាសម្ព័ន្ធនឹងវាលាយខ្សលទៅតាមនឹងឯណាវានៅតែមានការមិនសុខចិត្តមានការទៀមទាអីចរោចាហាអញ្ចឹងខ្ញុំគិតថារឿងនេះបើនិយាយមែនតែនវាទល់តែមេបាក់ធំធំហ៎លោកបន្ថែមថាតឡាការគួរសម្រួលឲ្យថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិដែលភាកច្រើនកំពុងស្ថិតនៅក្រៅប្រទេសមានឱកាសចូលបំភ្លឺក្នុងតឡាការដើម្បីបញ្ជាក់ពីផែនការនានាដែលបានកើតក្រោយការរំលាយបកប្រឆាំងកាលពីខែវិច្ឆិកាឆ្នាំ2017អញ្ចឹងបើសិនជាមានការសវនាការទៅដល់មេបាក់ធំធំអានឹងខ្ញុំគិតថាប្រហែលជាអាចមានការសួរដេញដោលបានច្បាស់លាស់ជាងនឹងពីព្រោះនៅក្នុងកម្រិតពួកគាត់ប្រហែលជាអាចមានការយល់ដឹងការចូលរួមនឹងវាកម្លៀតឆ្ងាយពីរចនាសម្ព័ន្ធដឹកនាំធំធំនឹងប្រហែលជាគាត់អត់អាចដឹងបានទាំងអស់ទេនៅក្នុងបន្ទប់សវនាការក្រុមប្រឹក្សាជំនុំជម្រះបានបញ្ជាក់ប្រវត្តិរបស់ជនជាប់ចោតទាំង13នាក់មុនពេលការសួរដេញដោលនៅត្រង់ចំណុចមួយលោកចៅក្រមអឹមវណ្ណៈបានចោតសួរលោកឡុងផារីអតីតប្រធានប្រតិបត្តិប្រឆាំងថាបងដឹងថាផែនការចលនាសង្គ្រោះជាតិមានអ្វីខ្លះលោកផារីបានឆ្លើយថាអត់ដឹងទេតែដំណើរគ្នានោះលោកថាដឹងដែរដឹងបានតិចតួចលោកអឹមវណ្ណៈបានសួរបន្ថែមអំពីផែនការ5ចំណុចដែលលោកសំរងស៊ីធ្លាប់ប្រកាសដែលក្នុងនោះមានការស្នើឲ្យសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មមកកម្ពុជាការបំផុសបំផុលឲ្យពលរដ្ឋក្រោកឈរបះបោរប្រឆាំងនឹងរដ្ឋាភិបាលនិងការស្នើឲ្យកងកម្លាំងប្រដាប់អាវុធមិនស្ដាប់បទបញ្ជាជាដើមលោកឡុងផារីតបភ្លាមថាខ្ញុំបានដឹងតាមវិទ្យុអាស៊ីសេរីផ្សាយតែមិនបានអនុវត្តទេពាក់ព័ន្ធនឹងផែនការវិលត្រឡប់របស់លោកសំរងស៊ីកាលពីឆ្នាំមុនលោកឡុងផារីបានឆ្លើយសំណួររបស់តំណាងអយ្យការលោកសេងហៀងថាលោកត្រូវបានប្រាប់តាមទូរស័ព្ទ
ដោយលោកប៉ែនសំអូនដែលធ្លាប់ជាអនុប្រធានប្រតិបត្តិស្រុកកំពង់ត្របែកខេត្តព្រៃវែងឲ្យរៀបចំទទួលលោកសំរងស៊ីប៉ុន្តែលោកមិនអនុវត្តតាមទេដោយថាមិនដឹងប្រមូលកម្លាំងបានដោយរបៀបណាព្រោះដាច់គ្នាហើយអត់ទូរស័ព្ទម្នាក់ៗរកស៊ីរៀងៗខ្លួនលោកសេងហៀងចិច្ចសួរលោកផារីបន្ថែមថាកាលពីថ្ងៃទី9ខែវិច្ឆិកាមានបានគៀកោបរតឲ្យមកទទួលលោកសំរងស៊ីនៅភ្នំពេញទេលោកផារីឆ្លើយថាអត់ទៅខ្ញុំរត់ម៉ូតូដុបដោយឡែកលោករស់ពិសិដ្ឋប្រធានក្រុមប្រឹក្សាជំនុំជម្រះបានតាំងសំណួរមួយចំនួនទៅលោកឡុងផារីពាក់ព័ន្ធនឹងតំណែងតំណងរបស់លោកជាមួយមន្ត្រីជាន់ខ្ពស់នៅក្នុងគណៈបកលោកឡុងផារីថានៅមុនការរំលាយគណៈបកលោកធ្លាប់តាក់ទងជាមួយអតីតតំណាងរាស្ត្រខេត្តព្រៃវែងគឺលោកហេងដាណារ៉ូនិងលោកគង់បូរ៉ាប៉ុន្តែក្រោយគណៈបករំលាយលោកមិនដែលបានតាក់ទងជាមួយពួកគេទេសំណួរខ្លះរបស់លោករស់ពិសិដ្ឋក៏ផ្ដោតលើការនិយាយស្ដីរបស់លោកឡុងផារីពាក់ព័ន្ធនឹងការចូលចតកប៉ាល់ទិសចរ MS Westerdam នៅខេត្តព្រះសីហនុកាលពីខែកុម្ភៈដែលជាការអនុញ្ញាតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងភាពដែលអាចឆ្លងជំងឺ COVID ដល់ពលរដ្ឋខ្មែរលោកងិនខៀងដែលជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងបានកាពីខ្លួននៅមុខអង្គសភាការថាលោកមិនមែនជាសកម្មជនគណៈបកសង្គ្រោះជាតិពលគឺលោកគ្រាន់តែជាអតីតអ្នកគ្រប់គ្រងគណៈបកនៅឆ្នាំ2013ដែលពេលនោះលោកធ្លាប់ចូលរួមហែកក្បួនគណៈបកពីឃោសនាបោះឆ្នោតដោយសារតែការស្រឡាញ់លោកបានប្រាប់អង្គសភាការដែរថាលោកបានដឹងពីព្រឹត្តិការណ៍នៃការវិលត្រឡប់របស់លោកសំរងស៊ីប៉ុន្តែលោកថាលោកមិនចូលរួមទេលោកក៏បានច្រានចោលចម្លើយមួយចំនួននៅពេលលោកត្រូវបានសាកសួរដោយមន្ត្រីនគរបាលនិងចៅក្រមស៊ើបសួរកាលពីពេលលោកត្រូវបានចាប់ខ្លួនដោយលោកថាលោកបានឆ្លើយទាំងភ័យខ្លាចហើយមន្ត្រីបានប្រាប់ពីសិទ្ធិមានមេធាវីក្នុងសភាការជាង2ម៉ោងនោះលោកសេងហៀងដែលជាព្រះរាជារងក៏បានសួរលោកឡុងផារីអំពីសញ្ញាម្រាមដៃ9ដែលត្រូវគេចែករំលែកលើបណ្ដាញសង្គម Facebook តែលោកឡុងផារីថាលោកមិនបានចែករំលែកតលើបណ្ដាញសង្គមនោះទេហើយក៏មិនយកចិត្តទុកដាក់ដែរលោកសំសង្គមមេធាវីការពីក្តីឲ្យជន់ជាប់ចោតទាំងពីរអ្នកខាងលើនេះមានប្រសាសន៍ថារឿងក្តីនេះមានជាប់ហេតុផលនយោបាយប៉ុន្តែដំណើរការសវនកម្មនឹងនៅបន្តលោកថាស្ថានភាពក្តីរបស់ជន់ជាប់ចោតទាំងពីរនេះនឹងជន់ជាប់ចោតផ្សេងទៀតអាចមានការប្រែប្រួលអាស្រ័យលើស្ថានភាពនយោបាយឬក៏អីក៏ប៉ុន្តែដំណើរការសវនកម្មណាប៉ុន្តែគាត់យើងខ្លួនឃើញថាពួកគាត់ទៅតែជាអតីតគណៈបកគូជាតិអ្នកគាំទ្រអ្នកសកម្មជនអញ្ចឹងវាជារឿងក្តីនយោបាយអញ្ចឹងតើតើនឹងក្តីនយោបាយនេះយើងចាំមើលចប់សវនកម្មហើយយើងមើលយើងមើលស្ថានភាពនយោបាយដែរអញ្ចឹងណាតាមហ្នឹងណានៅក្នុងថ្ងៃបើកសវនកម្មនាព្រឹកថ្ងៃអង្គារនេះកងកម្លាំងសន្តិសុខចម្រុះរាប់សិបនាក់ត្រូវបានដាក់ពង្រាយនៅតំបន់តុលាការរាជធានីភ្នំពេញបើតាមលោកអំសំអាតនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សរបស់អង្គការ Liga do ស្ត្រី2នាក់ដែលជាសាច់ញាតិរបស់ជនជាប់ចោតដែលឡើងតុលាការត្រូវបានអាជ្ញាធរខណ្ឌ7មករាឃាត់ខ្លួនយកទៅសួរនាំទាក់ទងនឹងការព្យាយាមចូលទៅតវ៉ានៅមុខតុលាការលោកសានសុកសីហាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាការខាត់ខ្លួននេះត្រូវបានធ្វើឡើងក្រោមហេតុផលសន្តិសុខរបស់សវនាការរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington គណៈដែលដំណើរមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិខិតជិតមកដល់សកម្មជនបកប្រឆាំងយ៉ាងតិច2នាក់នៅក្នុងខេត្តត្បូងឃ្មុំត្រូវបានចាប់ខ្លួនកាលពីថ្ងៃច័ន្ទក្រុមគ្រួសាររបស់ពួកគេលើកឡើងថានេះគឺជាការគំរាមកំហែងមួយទៀតដល់សកម្មជនថ្នាក់ក្រោមលោកសុននរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅសកម្មជនបកប្រឆាំង2នាក់ទៀតនៅក្នុងខេត្តត្បូងឃ្មុំត្រូវបានចាប់ខ្លួនរួចបញ្ជូនទៅឃុំខ្លួនក្នុងពន្ធនាគារកាលពីថ្ងៃច័ន្ទនេះបើយោងតាមក្រុមគ្រួសាររបស់សកម្មជនការចាប់ខ្លួននេះកើតឡើងស្របពេលដែលថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកស្រីមួសឹកហ៊ូអនុប្រធានគណៈបកក្រុងនិងវិលត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខសកម្មជនបកប្រឆាំងរាប់សិបនាក់ត្រូវបានចាប់ខ្លួនកាលពីកន្លងទៅពាក់ព័ន្ធនឹងការចោទប្រកាន់ថាគាំទ្រការវិលត្រឡប់របស់លោកសំរងស៊ីដែលបានប្រកាសកាលពីខែវិច្ឆិកាឆ្នាំ2019សកម្មជនខ្លះទៀតក៏កំពុងប្រឈមនឹងការចោទប្រកាន់របស់តុលាការដោយរងចាំការកាត់ទោសនិងប្រកាសសាលក្រមសកម្មជនបកប្រឆាំងទាំងពីរនាក់ដែលត្រូវបានចាប់ខ្លួននោះមានលោកអ៊ុំយ៉េតជាអតីតក្រុមប្រឹក្សាក្រុងសួងនៃខេត្តត្បូងឃ្មុំ
និងលោកលៀបសុផេងអតីតមេឃុំមេមត់ក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំភរិយារបស់លោកអ៊ុំយ៉េតគឺអ្នកស្រីងួនផល្លាអាយុ61ឆ្នាំរស់នៅក្នុងខេត្តត្បូងឃ្មុំមានប្រសាសន៍ថាស្វាមីរបស់អ្នកស្រីអាយុ68ឆ្នាំដែលជាអតីតថ្នាក់ដឹកនាំក្រុងសួងម្នាក់របស់បកប្រឆាំងត្រូវបានចាប់ខ្លួនកាលពីវេលាម៉ោងប្រមាណ 3:30 នាទីរសៀលថ្ងៃច័ន្ទនៅឯចំការកន្លែងដែលលោកទៅមើលជារៀងរាល់ថ្ងៃអ្នកស្រីបន្តថែមថាមុនពេលចាប់ខ្លួននគរបាល4ទៅ5នាក់បានមកផ្ទះអ្នកស្រីហើយហូបស៊ុបនៅហាងមួយរបស់កូនស្រីក្បែរផ្ទះហើយប៉ូលីសបានសួរស្វាមីរបស់អ្នកស្រីនៅទីណាអ្នកស្រីឲ្យដឹងទៀតថាក្រុមប៉ូលីសបានចេញទៅបាត់ក្រោយដឹងថាស្វាមីរបស់អ្នកស្រីនៅចំការប៉ុន្តែអ្នកស្រីមិនបានដឹងអំពីគម្រោងនៃការចាប់ខ្លួននោះទេអ្នកស្រីបន្តថាបន្ទាប់មកមានគេហៅទូរស័ព្ទប្រាប់អ្នកស្រីថាស្វាមីគឺលោកអ៊ុំយ៉េតត្រូវបានចាប់ខ្លួនខ្ញុំទៅតាមដល់គាត់ចុះមកខ្ញុំដើរតាមគាត់ហ្នឹងខ្ញុំសួរតាតើឯងមានរឿងអីបានគេចាប់គាត់ថាគាត់ក៏មិនដឹងដែរមានរឿងអីមានតែគេចោទថាក្បត់ជាតិហ្នឹងមានរឿងអីគាត់និយាយប៉ុណ្ណឹងមកប៉ូលីសហ្នឹងអ្នកស្រីងួនផល្លាចាត់ទុកការចាប់ស្វាមីដែលធ្លាប់ត្រូវបានហៅឲ្យចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាជារឿងអយុត្តិធម៌ខណៈកូនស្រីម្នាក់របស់អ្នកស្រីគឺអ្នកនាងយ៉ែមវណ្ណែតអតីតក្រុមប្រឹក្សាសង្កាត់សួងក៏ត្រូវបានតុលាការកាត់ទោសនឹងរត់គេចខ្លួនទៅក្រៅប្រទេសកាលពីឆ្នាំមុនការចាត់ការនឹងវាគ្មានយុត្តិធម៌ទេសម្រាប់គ្រួសារខ្ញុំគ្មានចិត្តយុត្តិធម៌ឲ្យខ្ញុំមិនទទួលយកបានទេការចាត់ការនឹងព្រោះចាប់ថ្ងៃគ្មានកំណត់ក្បត់ជាតិទេមានតែស្នេហាជាតិទាំងពូជមងបើតាមអ្នកស្រីងួនផល្លាអ្នកស្រីមិនត្រូវបានអនុញ្ញាតឲ្យចូលជួបស្វាមីនោះទេដោយអាជ្ញាធរប្រាប់ថារយៈពេលយ៉ាងតិច2សប្តាហ៍ទើបអនុញ្ញាតឲ្យចូលជួបដោយសារជំងឺ COVID-19 ចំណែកកូនស្រីរបស់លោកអ៊ុំយ៉េតគឺអ្នកនាងយ៉ែមវណ្ណែតអាយុ27ឆ្នាំត្រូវបានតុលាការខេត្តត្បូងឃ្មុំកាត់ទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំក្នុងសំណុំរឿងក្បត់ជាតិក្នុងឆ្នាំ2020នេះអ្នកនាងវណ្ណែតដែលកំពុងស្នាក់នៅក្រៅប្រទេសបានថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាអ្នកនាងចាត់ទុកថាការចាប់ខ្លួនឪពុកជាការគំរាមកំហែងមួយទៀតក្នុងពេលដែលថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិប្រកាសវិលត្រឡប់មកកម្ពុជាវិញនៅដើមខែក្រោយការចាប់ខ្លួនឪពុកខ្ញុំនេះខ្ញុំគិតថាគឺជាការគំរាមផ្នែកនយោបាយព្រោះឪពុកកូនខ្ញុំអត់បានធ្វើអីខុសច្បាប់ទេគឺហើយរឿងនយោបាយវិញគឺឪពុកខ្ញុំគាត់សម្រាអីតាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការប្រកាសរំលាយលោកឡុងហុកម៉េងអ្នកនាំពាក្យរបស់តុលាការខេត្តត្បូងឃ្មុំនឹងជាព្រះរាជអាជ្ញាមួយរូបបានស្នើឲ្យអ្នកសារព័ត៌មានទៅជួបផ្ទាល់នៅខេត្តត្បូងឃ្មុំដោយសារបារម្ភខ្លាចបន្លំអត្តសញ្ញាណពេល VOA តាក់ទងទៅទោះជាយ៉ាងណាលោកមានប្រសាសន៍ដោយក្តីថាតុលាការធ្វើតែទៅតាមច្បាប់របស់កម្ពុជានោះទេលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហោះសារនៅលើ Facebook របស់លោកកាលពីថ្ងៃច័ន្ទថាសកម្មជនគណៈបក២នាក់ទៀតត្រូវបានចាប់ខ្លួនដោយលោកចាត់ទុកថានេះជាការគំរាមកំហែងផ្នែកនយោបាយដើម្បីបំបាក់ស្មារតីនិងទប់ស្កាត់កម្លាំងមហាជននៅព្រឹកថ្ងៃអង្គារនេះក្នុងសន្និសីទសារព័ត៌មានមួយដែលធ្វើនៅផ្ទះរបស់នាយករដ្ឋមន្ត្រីនៅតាខ្មៅនិងផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាមិនមានការចរចាផ្នែកនយោបាយអ្វីនោះទេមួយថ្ងៃមុននោះគឺផ្ដួលរំលំឥឡូវចង់ចរចាគ្មានចរចាជាមួយអាណាទេចង់ចរចាទៅចរចាជាមួយច្បាប់ទៅអាណាត្រូវជាប់គុកមុនជាប់គុកឲ្យហើយសិនចូលឲ្យចាំនិយាយគ្នាលោកហ៊ុនសែនបានប្រាប់ទៅប្រទេសជាមិត្តរបស់កម្ពុជាសារជាថ្មីថាលោកមិនអាចអត់ឱនឲ្យអ្នកប្រមាថភរិយានិងកូនរបស់លោកដែលលោកហាក់សម្ដៅទៅលោកសំរងស៊ីដែលលោកហ៊ុនសែនថាបានប្រើពាក្យថាភរិយានិងកូនប្រុសរបស់លោកជាភរិយានិងកូនប្រុសវៀតណាមហើយមិត្តភក្តិបរទេសទាំងឡាយគឺអត់ទេខ្ញុំមិនអត់មានបញ្ហានយោបាយខ្ញុំអត់មានចំនួនជាមួយនរណាទេពួកអ្នកទាំងនោះមានចំនួនជាមួយផ្លូវច្បាប់តាគួរបញ្ជាក់ថាកាលពីថ្ងៃទី26ខែវិច្ឆិកាតុលាការក្រុងភ្នំពេញបានលើកពេលសវនាការពាក់ព័ន្ធនឹងរឿងក្បត់ចំនួន4សំណុំរឿងដែលមានមនុស្សជិត140នាក់ទាក់ទងនឹងផែនការវិលចូលស្រុកវិញរបស់លោកសំរងស៊ីកាលពីឆ្នាំមុនដំណើរគ្នានឹងការលើកពេលសវនាការនោះតុលាការបានសម្រេចបញ្ចូលសំណុំរឿងជា2ហើយសវនាការស្ដាប់អង្គហេតុនឹងត្រូវធ្វើឡើងនៅថ្ងៃទី14ខែមករានិងថ្ងៃទី4ខែមីនាឆ្នាំ2021រាជការពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA សួស្តីអស់លោកអ្នកនាងជាទីមេត្រី VOA យើងខ្ញុំសូមជម្រាបលោកអ្នកថាក្រៅពីផ្សព្វផ្សាយព័ត៌មានអំពីប្រទេសកម្ពុជាជាអត្ថបទនិងសំឡេងលោកអ្នកថែមទាំងអាចទទួលព័ត៌មានជារូបភាពវីដេអូផង
សូមលោកអ្នកចូលទៅកាន់ youtube.com/voakmaiservice ដើម្បីបើកមើលព័ត៌មានជាវីដេអូថ្មីៗដែលរួមមានទាំងបទសម្ភាសន៍បទយោការនិងព័ត៌មានផ្សេងៗទាក់ទងនឹងប្រទេសកម្ពុជានិងពលរដ្ឋអាមេរិកដើមកំណើតខ្មែរជាថ្មីម្ដងទៀតអាស័យដ្ឋាននោះគឺ youtube.com/voakmaiservice សូមអរគុណសហរដ្ឋអាមេរិកបានដាក់ប្រទេសស្វីសនិងវៀតណាមចូលក្នុងបញ្ជីប្រទេសបញ្ចុះតម្លៃរូបិយប័ណ្ណដើម្បីទទួលបានប្រយោជន៍ពាណិជ្ជកម្មមិនត្រឹមត្រូវការមានឈ្មោះក្នុងបញ្ជីនេះតម្រូវឲ្យប្រទេសទាំងពីរនេះធ្វើការចរចាពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកឡើងវិញលោកវ៉ែនលីរាយការណ៍អំពីរឿងនេះហើយលោកឈ្រីវណ្ណរិទ្ធជួនសេចក្តីប្រែសម្រួលដូចតទៅសហរដ្ឋអាមេរិកបានចាត់ទុកប្រទេសស្វីសនិងប្រទេសវៀតណាមថាជាប្រទេសដែលបានបញ្ចុះរូបិយប័ណ្ណដើម្បីកេងចំណេញដោយបានជ្រៀតជ្រែកចូលក្នុងទីផ្សារបដូររូបិយប័ណ្ណបរទេសនិងបង្កើតឱ្យមានចំនួនរវាងដៃគូពាណិជ្ជកម្មទាំងពីរប្រទេសទាំងពីរនេះត្រូវបានក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកចាត់ទុកថាជាប្រទេសដែលបានបញ្ចុះតម្លៃរូបិយប័ណ្ណនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនដែលត្រូវបានចេញផ្សាយនៅថ្ងៃទី16ខែធ្នូឆ្នាំ2020ក្នុងគោលបំណងបញ្ឈប់ប្រទេសនានាពីការបញ្ចុះតម្លៃរូបិយប័ណ្ណដើម្បីកេងចំណេញខាងវិស័យពាណិជ្ជកម្មដោយអយុត្តិធម៌នេះជាលើកទី1ហើយដែលសហរដ្ឋអាមេរិកបានដាក់ប្រទេសដទៃមួយទៅក្នុងប្រទេសដែលបានបញ្ចុះរូបិយប័ណ្ណចាប់តាំងពីឆ្នាំ2019មកនៅពេលដែលចិនក៏ត្រូវបានអាមេរិកដាក់ចូលក្នុងប្រទេសដែលបានបញ្ចុះតម្លៃរូបិយប័ណ្ណផងដែរគណៈពេលដែលកំពុងជួបចរចាស្ដីពីបញ្ហាពាណិជ្ជកម្មដ៏តឹងតែងជាមួយអាមេរិកនោះរដ្ឋាភិបាលក្រុង Washington បានដកប្រទេសចិនចេញពីបញ្ជីប្រទេសបញ្ចុះតម្លៃរូបិយប័ណ្ណកាលពីខែមករាឆ្នាំ2020បន្ទាប់ពីប្រទេសទាំងពីរបានសម្រេចនូវកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយប៉ុន្តែរូបិយប័ណ្ណយន់របស់ចិននៅតែស្ថិតក្នុងបញ្ជីនៃរូបិយប័ណ្ណបរទេសជាច្រើនដែលក្រសួងរដ្ឋាភិបាលអាមេរិកកំពុងតាមដាននិងត្រួតពិនិត្យរបាយការណ៍នោះក៏បានបញ្ជាក់ផងដែរថាប្រទេសស្វីសនិងវៀតណាមជាប្រទេសដែលបានធ្លាក់ចូលទៅក្នុងប្រភេទទាំង3នៃការដាក់ចូលទៅក្នុងប្រទេសដែលបានបញ្ចុះតម្លៃរូបិយប័ណ្ណដើម្បីកេងចំណេញដែលជាចំណាត់ការមួយដែលនាំឲ្យមានការចរចានៅឆ្នាំក្រោយប្រសិនបើពុំមានកិច្ចព្រមព្រៀងណាមួយត្រូវបានធ្វើឡើងទេនោះសហរដ្ឋអាមេរិកអាចដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសទាំងពីរនេះប្រទេសដទៃផ្សេងៗទៀតដែលស្ថិតនៅក្នុងបញ្ជីតាមដានរួមមានប្រទេសឥណ្ឌាអ៊ីតាលីជប៉ុនកូរ៉េខាងត្បូងប្រទេសអាល្លឺម៉ង់ប្រទេសម៉ាឡេស៊ីកោះតៃវ៉ាន់និងប្រទេសថៃនេះជារបាយការណ៍ចុងក្រោយដែលរដ្ឋបាលរបស់លោកត្រាំបានធ្វើឡើងដោយទុកវាឲ្យរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលថ្មីក្រោមរដ្ឋបាលរបស់ប្រធានាធិបតីជាប់ឆ្នោតថ្មីលោកជូបៃដិនជាអ្នកសម្រេចថាតើគួរទុកប្រទេសទាំងនោះក្នុងបញ្ជីដែលពាក់ព័ន្ធនឹងការបញ្ចុះតម្លៃរូបិយប័ណ្ណដើម្បីកេងចំណេញដែរឬយ៉ាងណានោះប៉ុន្តែមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងរដ្ឋាភិបាលអាមេរិកលើកឡើងថាអ្នកទើបទទួលការតែងតាំងជារដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលថ្មីអាមេរិកគឺលោកស្រី Janet Yellen មិនទាន់ត្រូវបានគេប្រាប់ឲ្យដឹងនៅឡើយទេពីការដាក់បញ្ចូលនូវឈ្មោះប្រទេសទាំងនោះដោយសារការសម្រេចទាំងអស់គឺស្ថិតនៅក្រោមរដ្ឋបាលរបស់លោកត្រាំនេះបើតាមការផ្សាយរបស់កាសែត The New York Timesរបាយការណ៍ដែលកើតឡើងពីសកម្មភាពទីផ្សារក្នុងចន្លោះពីខែកក្កដាឆ្នាំ2019ដល់ខែមិថុនាឆ្នាំ2020ដែលត្រូវបានផ្សព្វផ្សាយក្នុងអំឡុងពេលនៃការរាតត្បាតឆ្លងនៃជំងឺ COVID-19 ដែលបានធ្វើឲ្យទ្រង់ខ្សោយដល់សេដ្ឋកិច្ចសកលលោកក្នុងឆ្នាំនេះនិងធ្វើឲ្យទីផ្សារបដូររូបិយប័ណ្ណបរទេសស្ថិតក្នុងអស្ថិរភាពពីរដ្ឋធានី Washington ខ្ញុំជ្រីវណ្ណរិទ្ធ VOAផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមលោកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី This program has come to you from the Voice of America, Washington.